យ៉ាងហោចណាស់មានទីហ៊ានអ៊ុយក្រែនស្លាប់ចំនួន2នាក់នៅចុងសប្តាហ៍កន្លងទៅនេះដោយការផ្ទុះអាវុធរវាងกองទ័ពជាតិអ៊ុយក្រែននិងក្រុមអ៊ុយទៀមផ្ដាច់ទឹកដីនិយមរុស្ស៊ីនៅតំបន់ដុងបាសភិជាខាងកើតអ៊ុយក្រែនអ្នកនាំពាក្យរដ្ឋាភិបាលអ៊ុយក្រែនបានអះអាងថារុស្ស៊ីបានឆ្លាក់ទ័ពចំនួនប្រមាណ40,000នាក់នៅតាមបណ្តោយព្រំដែនជាប់អ៊ុយក្រែន ចំណែកនៅតំបន់គ្រីមេវិញរុស្ស៊ីបានបញ្ជូនកម្លាំងមកបន្ថែមចំនួន9000នាក់ទៀតធ្វើឲ្យកម្លាំងទាហានរុស្ស៊ីនៅគ្រីមេមានចំនួនសរុបប្រមាណ40000នាក់អ៊ុយក្រែនបានលើកឡើងអំពីផែនការត្រៀមធ្វើអវ័យម្យ៉ាងរបស់រុស្ស៊ីមកលើតំបន់ភៀកខាងកើតរបស់ខ្លួន ការពីថ្ងៃទី26មិនិវត្តីលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនបានព្យាយាមតតោងចងជួបនយោបាយគ្នាដោយផ្ទាល់ជាមួយលោក Putin ប្រធានាធិបតីរុស្ស៊ីក៏ប៉ុន្តែរហូតមកដល់ថ្ងៃច័ន្ទទី12ខែមេសាអ្នកនាំពាក្យរដ្ឋាភិបាលអ៊ុយក្រែនបានប្រកបបន្ទាងព័ត៌មានថាភាគីរុស្ស៊ីនៅតែមិនបានឆ្លើយតបទៅនឹងសំណើនេះទេ។ គ <cin> ូរំលឹកថាកាលពីថ្ងៃសប្តាហ៍សកលោកពូទីនបានទម្លាក់កំហុសទាំងស្រុងទៅ phía គីអ៊ុយក្រែនថាជាអ្នកបង្ករឿងនៅតំបន់ដុនបាសលោកអះអាងទៀតថារុស្ស៊ីមានសិទ្ធិចលាត់ទ័ពចំនួនប្រមាណជាសិទ្ធិរបស់រុស្ស៊ីព្រោះវាស្ថិតនៅក្នុងទឹកដីរបស់រុស្ស៊ី drawable អ្នកណែនាំពាក្យវិមានក្រំឡាំងបានអះអាងនៅថ្ងៃច័ន្ទទី12ខែមេសាថាលោកមិនបានទទួលតំណែងអំពីសម្နာចង់ជួបចរចារបស់លោកប្រធានាធិបតីអ៊ុយក្រែនទី គូកាសម꽽ថាដោយមានការប្រួយបារំភៀកគីអ៊ុយក្រែនកំពុងស្វាសស្វាយរោគជំនួយនៅក្នុងសប្តាហ៍នេះលោកប្រធានធិបតីអ៊ុយក្រែននឹងមកជួបលោកម៉ាក្រុងដល់ទីក្រុងប៉ារីដែលតាមការស្មានគឺអ៊ុយក្រែនព្យាយាមរកការគ្រប់គ្រងពីសំណាក់បារាំងនិងអាល្លឺម៉ង់ដែលជាកំពុងចលករនៅក្នុងសហភាពអឺរ៉ុប។ តាមការគ្រងទុកដែរនៅថ្ងៃអង្គារទី13ខែមេសានេះលោក Jens Stoltenberg អគ្គលេខាធិការអង្គការអូតង់នឹងជួបជាមួយលោក Mykhailo Kuleba រដ្ឋមន្ត្រីការបរិទុយអ៊ុយក្រែនបន្ទាប់មកទៀតនឹងមានកិច្ចប្រជុំគណៈកម្មការសន្តិសុខអ៊ុយក្រែនអូតង់យ៉ាងណាមិញលោក Anthony Blinken រដ្ឋមន្ត្រីការបរិទុយអាមេរិកក៏នឹងមានវត្តមាននៅក្នុងកិច្ចប្រជុំនេះដែរលោក Anthony Blinken ធ្លាប់បានគំរាមថាបើរុស្ស៊ីហ៊ានឈ្លានពានអ៊ុយក្រែននោះរុស្ស៊ីនឹង រងផលវិបាកពីសំណាក់สหรัฐอเมริกา